ពីរយៈពេលជាង130ឆ្នាំមកហើយដែលរថយន្តត្រូវបានមនុស្សយកមកប្រើប្រាស់រហូតមកដល់សតវត្សទី21នេះកํานានយានយន្តកាន់តែច្រើនការបំពុលបរិស្ថានក៏កាន់តែច្រើនតែ thon thien សម្រាប់ផលិតព្រេងកាន់តែតិចដែលវាធ្វើឲ្យម៉ាស៊ីនរបស់រថយន្តមកស៊ុតកាន់តែតូចជាងមុននិងបញ្ចេញផ្សែងពុលតិចជាងមុនជាក់ស្ដែងដូចជា Ford Ranger Wildtrak រថយន្ត Pick-up ដ៏ពេញនិយមជាឧទាហរណ៍កាលពីឆ្នាំ2019រថយន្ត Ford Ranger Wildtrak មានម៉ាស៊ីនម៉ាស៊ុតចំណុះ3.2លីត្រនិងមានទោះប៊ូ1តែសម្រាប់ឆ្នាំ2021នេះវិញ Ford Ranger Wildtrak មានជំនឿមួយទៀតគឺម៉ាស៊ីនម៉ាស៊ូតចំណុច2ម៉ាស៊ីនតូចជាងមុននឹងមានធូបෝ 2បាយធូបෝលឺមុន1តូចតែខ្លាំងជាងមុនអញ្ចឹងថ្ងៃនេះយើងនឹងម្ដងថាតើអ្វីគឺជាធូបෝឆាជដែរតើអ្វីគឺជា DPS ដែលវាពិតជារឿងសំខាន់មែនតើសម្រាប់ម្ចាស់រថយន្តម៉ាស៊ូតសូមអរគុណទៅដល់ MC ការ៉ាស់ដែលបានគាំទ្រក្នុងការផលិតវីដេអូមួយនេះ MC ការ៉ាស់គឺជាការ៉ាស់ដែលមានឯកទេសលើការថែតំទាំងរថយន្តសាំងនិងរថយន្តម៉ាស៊ូតក៏ដូចជាមានជំនាញយ៉ាងច្បាស់លាស់ទៅលើការជួសជុលប្រព័ន្ធភ្លើង ទំនើបនឹងជាមានប័ណ្ណពិចារណាឆ្លះលាស់ពិសេសជាងគេនោះគឺក្លាយជាជិយលមានស្តង់ដាមានបន្ទប់រងចាំយ៉ាងមានផាសុខភាពហាមលុយតក់ប្រសើរថាខ្ញុំរៀបគម្រោងរួចហើយ អញ្ចឹងសម្រាប់បងប្អូនដែលរស់នៅខេត្តបន្ទាយមានជ័យចំរងរករ៉ះដែលមានប័ណ្ណពិសោធន៍ក្នុងការជួសជុលក៏ដូចជាថែទាំនោះកុំភ្លេច MC ការ៉ះដែលមានទីតាំងនឹងលេខទូរស័ព្ទដូចបង្ហាញខាងក្រោម។អ្វីទៅគឺជា turbo? Turbo គឺជា piece កាត់របស់ turbo charger គឺជាឧបករណ៍ដែលបំពាក់ទៅនឹងម៉ាស៊ីនរថយន្តដែលវាត្រូវបានរចនាឡើងដើម្បីបង្កើនប្រសិទ្ធភាពនិងសមត្ថភាពរបស់យានយន្ត។នេះហើយជាមូលហេតុដែលក្រុមហ៊ុនផលិតរថយន្តជាច្រើនកំពុងយក turbo មកបំពាក់លើរថយន្តរបស់ពួកគេ។ត្រឡប់ទៅកាន់អតីតកាលវិញតំបងបង្អអស់ turbo ត្រូវបានបំពាក់មកជាមួយនឹងម៉ាស៊ីនយន្តហោះ។ក្រុមណាររបស់វីគឺ យើងស្នើការបាត់បងធមពលនៅលើម៉ាស៊ីនយន្តហោះដោយសារតេកាធ្លាក់ចុះនៅដងស៊ីតេខ្សាល់នៅពេលហោះហើរនៅកម្ពស់ខ្ពស់តែ20ឆ្នាំក្រោយមកគេក៏ប្រ tect ឃើញធូបូបំពាក់នៅលើរថយន្តវិញម្ដងអញ្ចឹងបើម៉ាស៊ីនរបស់យើងបំពាក់នៅធូបូឆាជឺនោះវាមានន័យថាយើងកំពុងតែជិះរថយន្តដែលបំពាក់មកជាមួយនឹងបច្ចេកវិទ្យាយន្តហោះហើយតើធូបូដំណើរការដោយម៉េច ធូបោត្រូវបែងចែកជាពីរផ្នែកផ្នែកទាំងពីរគឺធ្វើការរួមគ្នាម្ខាងជា compressor section និងម្ខាងទៀតគឺជា turbine section ផ្នែកទាំងពីរត្រូវបានភ្ជាប់គ្នាដោយអ្នកទី3ដែលមានឈ្មោះថាផ្លូវសាស់នៅចំកណ្តាលនៅច ong សងខាងនៃសាស់គឺត្រូវបានភ្ជាប់មកដោយស្លាប់ចាក់ ស្លាបចាក់នៅផ្នែកទួប bin section ទុកសម្រាប់តុបផ្សាយមកបងវល់ផ្លូវហើយស្លាបចាក់នៅខាងផ្នែក compression section គឺសម្រាប់ស្រូបខ្យល់ចូលម៉ាស៊ីនក្រៅវែកព տ ុះឆេះសំបាប់ភ្លើងរបស់ម៉ាស៊ីននឹងបើកឲ្យបាញ់ផ្សាយមកក្រៅបន្តបន្តផ្សាយដែលគេចិញ្ចមកនោះគឺត្រូវឆ្លងកាត់ផ្នែកទួប bin section ហើយកម្លាំងសំពៀតនៃលំហរបស់ផ្សាយដែលចិញ្ចមកក្រៅវានឹងទៅរុញស្លាបចាក់ខាងផ្នែកទួប bin section ឲ្យវិល នៅពេលដែលទូ bin valve compressor ក៏វល់ដូចគ្នាដែលថាទវាបានភ្ជាប់គ្នាជាមួយនឹងផ្លូវតែមួយហើយឆ្លាប់ចាក់ខាងផ្នែក compressor section វានឹងសរុបទៀងយកខ្យល់ទៅបរិយាកាសខាងក្រៅបន្ថែមឲ្យចូលទៅម៉ាស៊ីនបានច្រើនជាងមុនយើងប្រកាសជាឆ្ងល់ទៀតថាហេតុអ្វីបានជាម៉ាស៊ីនរបស់យើងត្រូវការខ្យល់ច្រើនជាងមុនដើម្បីផលិតកម្លាំងឲ្យបានច្រើនជាងមុន ចំណ ላይ នោះគឺបាយងតតាមសមាមាត្រសម្រាប់ މަ សុត1គីឡូគឺត្រូវការខ្យល់14.5គីឡូដើម្បីដុតខ្យល់1គីឡូស្ដាប់មើលទៅវាហាក់ដូចជាមិនសូវសុខមិនតិចមែនតែវាជាការប៉ិតទោះបីតែខ្ញុំជាវិស្វកររយនម្នាក់ក៏ស្គាល់តែមិនជឿដែរពេលលើពីដំបូងអញ្ចឹងបើយើងមានខ្យល់ច្រើនគីឡូជាងមុនយើងក៏អាចដុត މަ សុតឲ្យច្រើនជាងមុនដូចគ្នាហើយនៅពេលដែលយើងអាចដុត މަ សុតច្រើនជាងមុននោះយើងក៏អាចបង្កើនកម្លាំងឲ្យច្រើនជាងមុនដូចគ្នា តាមមើលទៅម្ចាស់រថយន្តដែរប្រើប្រាស់នៅម៉ាស៊ីនបសុទ្ធដែរបំភាក់មកជាមួយទួបោពិតជាពិសេសមែនតើបានទាំងរថយន្តដែរបំភាក់មកជាមួយនឹងបច្ចេកវិទ្យាពីអវកាសបានទាំងម៉ាស៊ីនដែរខ្លាំងជាងមុនជាពិសេសនោះគឺបានលើសម្លេងហួចរបស់ទួបោនឹងតែម្ដង ឧបករណ៍ម៉ាស៊ីនដែលប្រើប្រាស់នៅធូបូធូបូរបស់វាគឺប្រៀបដូចជាបេះដូងនៃម៉ាស៊ីនចឹងដែលវាទីមទាការថែទាំជាចាំបាច់នៅលើផ្លាច់មួយចំនួនដែលមានដូចជាប្រេងម៉ាស៊ីនប្រេងម៉ាស៊ីនដើរទូសំខាន់ណាស់នៅក្នុងរថយន្ត হাই វេកាន់តែសំខាន់ជាងទៅទៀតប្រសិនបើរថយន្តរបស់យើងបើកមកជាមួយនឹងធូបូ កណះពេលដែលម៉ាស៊ីនរថយន្តរបស់យើងវិលបាន2000 RPM ល្បឿនរបស់ turbocharger គឺអាចបងវិលបានរហូតដល់ជាង28000 RPM គឺញាប់ជាងម៉ាស៊ីនរបស់យើងជាង10ដងឯណោះបូកជាមួយនឹងកម្ដៅលើសពី1050អង្សាដែលវាក្តៅជាងកម្អែលភ្នំភ្លើងទៅទៀតអញ្ចឹងការណាបើប្រេងរបស់យើងវាប្រប្រើប្រាស់យូរលើសអាយុកាលដែលបានកំណត់ដំរងប្រេងខូចក៏ដូចជាប្រេងដែលมันមានសមត្ថភាពធន់ជាមួយនឹងល្បឿនរង្វលរបស់ turbo វាអាចធ្វើឲ្យការរំអិលឆ្លែកចោះឲ្យมันដាលឲ្យមានការកកកិតខ្ពស់នៅផ្នែកត្រង់ណាមួយនៃ turbo ហើយធ្វើឲ្យមានការ ជ្រៀបឬក៏សឹកខូចខាតនៅឡាបចំឡងចរណារបស់យើងបានដោយងាយដូចនេះហើយយើងត្រូវផ្លាស់ប្តូរព្រេម៉ាស៊ីនតាមការកំណត់នឹងប្រភេទឲ្យបានត្រឹមត្រូវពីការ៉ាស់ដែលមានបបិសោចច្បាស់លាស់ គំភ្លេចមើលសម្បុកអាកផងប្រសថាកំទេចកំទីទូលីដីស្លឹកឈើដុំគ្រោះតូចតូចក៏អាចបង្កជាបញ្ហាធំសម្រាប់ធូបូឆាជើផងដែរអញ្ចឹងប្រសិនបើសន្ដសម្បុកអាករបស់យើងចាស់ឬខូចត្រូវតែឆាប់ឡាប់ដូរជាបន្តបើមិនចង់ឲ្យធូបូរបស់យើងត្រូវខ្ទេចខ្ទាំដោយបេះដូងដែលជួបស្នេហាក្បត់ធ្វើជាមនុស្សគឺត្រូវធ្វើខ្លួនឲ្យដូចជាអន្តរាយ៉ាងចឹងទោះបីការទៅជាផ្សែងដែលគេចាត់ទុកថាជាកាកសំណល់បាត់មែនតែនៅតែអាចយកមកបង្រ្គល់ស្លាប់ធូបូដើម្បីបង្កើនកម្លាំងឲ្យម៉ាស៊ីនបានដែរផ្សែងត្បិតតែជា មានន័យថាវាមិនប៉ះពាល់ដល់មនុស្សដែរអញ្ចឹងកុំຕົកចិត្តគេពេកមិនមែនមនុស្សល្អມັນចេះធ្វើកអក្រនោះទេហើយនេះហើយទើបបានជារត់យន្តមកស៊ូត្រូវបានមកពាក់មកជាមួយនឹង DPS មួយតង់ទៀត តើប្រព័ន្ធ DPS គឺជាអ្វី DPS គឺជាអសកាត់ដែលមកពਿ្វាកពេញ Diesel Particulate Filter ជាឧបករណ៍ដែលគេ design មកសម្រាប់បំពែកនៅលើម៉ាស៊ីនម៉ាស៊ូតហើយវាជាតម្រងមួយដែលបានចាប់យកនូវរក្សាຕົកនៅកំទេចរបស់ម៉ាស៊ូតដែលបានផ្ទុះឆេះរួចដើម្បីកាត់បន្ថយក្នុងការបំភាយចេញទៅបរិយាកាស នៅពេលដែលម៉ាស៊ីនរបស់ឧស្សាហកម្មដំណើរការវាស្រូបយកខ្ចាល់នៅខាងក្រៅចូលទៅក្នុងបន្ទប់បន្សុទ្ធរួចបណ្ណែនខ្ចាល់នោះឲ្យប្រោះព្រែងចូលដើម្បីដុតជាកម្ lang បន្ទប់បន្ទាប់មកទៀតទៅវាបញ្ចេញផ្សែងដែលឆេះនោះទៅតាមប្រព័ន្ធស៊ីម៉ងផ្សែងដែលចេញមកនោះត្រូវឆ្លងកាត់ catalytic converter EGR និង DPF រួចហើយទៅបញ្ចេញមកបរិយាកាសខាងក្រៅអញ្ចឹងនៅក្នុង DPF វាមាន honey comb filter និងមានសម្បក់ខាងក្រៅដោយ catalytic converter ដែរដែលបានភ្ជាប់មកជាមួយនឹង sensor សម្ពាធនៅពេលដែលម៉ាស៊ីនដំណើរការ DPF ជាអ្នកចាប់យកកំទេចរបស់ម៉ាស៊ូតឲ្យជាប់និងជាជាងរបស់សម្បក់ខ្មុំ បងវាហើយកំទេចនោះនឹងត្រូវបានដុតចោលនៅដំណាក់កាលមួយដែលគេហៅថា regeneration ដែលប្រសិសនេះវាជួយ DPS ពីការកក់ស្ទះឬក៏ហៅថា block up ដែលវាធ្វើឲ្យម៉ាស៊ីនរបស់យើងខ្សោយស៊ីប្រេងជាងមុនប៉ះពាល់ទៅដល់ turbo ក៏ដូចជាបំរាឲ្យម៉ាស៊ីនរបស់យើងខូចបានផងដែរມັນខុសពីមនុស្សធម្មតាទេបើយើងមានอาการទល់លិមួឬក៏ទល់ខ្សោយនោះក៏វាប៉ះពាល់ដល់សុខភាពរបស់យើងផងដែរសម្រាប់ដំណាក់កាល regeneration ដំណងគេនេះគឺ spontaneous ដែលវាកាត់ឡើងបាននៅពេលដែល DPS របស់យើងកើនកម្ដៅរហូតដល់600អង្សានៅពេល DPS របស់យើងការកម្ដៅទៅដល់600អង្សាកម្ដៅទាំងនោះវានឹងទៅដុតកំទេចកំទីទាំងនោះតែប្រសិនបានរថយន្តរបស់យើងมันបានរត់ផ្លូវឆ្ងាយឆ្ងាយក៏ដូចជាការប្រើប្រាស់សម្រាប់តែនៅក្នុងទីក្រុងជាដើម DPS របស់យើងมันអាចកើនកម្ដៅទៅដល់600អង្សា C ទាំងទេហើយ spontaneous three generation ក៏มันអាចកាត់បន្ថយបានដែរនៅពេលដែលកំទេចកំទីនោះក៏ចរានពេក sensor សម្ពីតនិងផ្ដល់ព័ត៌មាននេះទៅឲ្យ ECU ដែលវានឹងលោតសញ្ញាបង្ហាញឲ្យយើងឃើញនៅលើតាបឡូដែលទៀមទាឲ្យយើងប្រើវិធីសាស្ត្រមួយទៀតគឺ dynamic Dynamic គឺកាត់ឡើងនៅពេលដែលភ្លើង DPS លោតឡើងនៅលើកុងទ័ររបស់យើងដែលវាដើរឲ្យរយនរបស់យើងបើកបေါ်ក្នុងរយៈពេលណាមួយរហូតដល់ DPS line រលត់បាត់ទៅវិញហើយបើមិនសិនទេយើងនៅតែបន្តមិនអាច regenerate វាបានទៀតនោះគឺមានដំណាក់កាលមួយទៀតដែលគេហៅថា service regeneration គឺយើងត្រូវប្រើប្រាស់នៅ scan tool ហើយបើយើងនៅតែមិនខ្វល់ទៀតនោះយើងត្រូវបដូរ DPS ថ្មីឬក៏បិទវាចោលតែម្ដង សម្រាប់លំហាយទ ோம் របរ DPS វិញក៏មិនខុសពីទួបោឆាក់ចើប៉ុន្មានដែរដែលទីមួយនោះគឺយើងត្រូវជ្រើសរើសការប្រើប្រាស់ព្រេមម៉ាស៊ីនឲ្យបានត្រឹមត្រូវក៏ដូចជាការពិនិត្យមើលជាទៀងទាត់ពីការ៉ាស់ដែលមានឯកទេសជាមួយវាត្រូវយកចិត្តទុកដាក់ជាមួយនឹងភ្លើងសញ្ញា DPS និងត្រូវដឹកប្រពន្ធកូនដែរលេងឲ្យបានញឹកញាប់ផងព្រោះថាការបើកបដភ្លៃឆ្ងាយព្រៀបដូចជាយើងកំពុងតែធ្វើ spontaneous regeneration អញ្ចឹងសូមអរគុណម្ដងទៀតទទួល MC ការ៉ាស់ដែលបានគ្រប់ត្រដល់ការផលិតវីដេអូមួយនេះជូនបងប្អូនទស្សនាអញ្ចឹងសម្រាប់បងប្អូនដែលរ អឹមស៊ីការ៉ាស់សូមអរគុណសូមជម្រាបលា